អវ៉ាន់ខ្ញុំមកពីចិនមកដល់ហើយឥឡូវយើង unboxing សន្ទូចថ្មីដែលខ្ញុំបានកំងមកពីចិនខ្ញុំប្រាប់លើកមុនហ៎កប់សេរីអវ៉ាន់ខ្ញុំមកពីចិនមិនបានមកដល់ហើយហើយខ្ញុំក៏បានមកដល់ប្រឡងដែលខ្ញុំស្ទូចលើកមុនដែរកន្លែងនេះមានអារម្មណ៍វាមានច្រើនកន្លែងនៅផ្ដុំគ្នានៅនឹងខ្ញុំហ្មងវាមានទាំងអាកន្លែងខ្ញុំស្ទូចលើកមុននេះខ្ញុំស្ទូចលើកមុននៅហ្នឹងឥឡូវនេះខ្ញុំជិះចូលមកតែបន្តិចឃើញមានកន្លែងផ្សេងទៀតអត់ឃើញមានកន្លែងនេះទៀតហើយទាំងអស់គ្នាមើលមើលទៅចុងខាងនោះ មើលចុងខាងនោះនោះឃើញឃើញមានទឹកទៀតអត់នោះទឹកអីគេនោះនោះចុងណានៅចុងណាឃើញមានទឹកទៀតអត់តែខ្ញុំអត់ដឹងថាចូលតាមប្រឡោះណាខ្ញុំព្រួយខ្ញុំអត់ទាន់សាក់ជិះចូលទៅរៀបចំសន្ទូចសិនយើងសាក់សន្ទូចថ្មីរបស់យើង Let's go ដល់គ្នាខ្ញុំឃើញកន្លែងនេះមួយអូកន្លែងនេះកន្លែងគេសម្រាកអូកន្លែងមលុបទាំងអស់គ្នាកន្លែងមលុបតើឥឡូវយើងមក unboxing នៅនឹងខ្ញុំខ្ញុំអត់មក order មកពីចិនប្រហែលជាខ្ទង់មួយអាទិត្យជាងអត់ដល់ពីអាទិត្យទេអត់ដល់ពីអាទិត្យទេមកដល់យកមកដងកបសេរីងគ្នាដងនេះ2ម៉ែត្រ4ខ្សែខ្សែនេះសេរីតែខ្សែខ្ញុំទិញនោះដែរខ្ញុំអត់ដឹងខ្ញុំ order ចិនខ្ញុំចេះមើលថាលេខប៉ុន្មានអីប៉ុន្មានមានអារម្មណ៍ថាខ្សែនេះរៀងក៏រៀងស្ដើងដែរខ្សែនេះស្ដើងខ្ញុំខ្ញុំនឹងត្រូវទិញខ្សែថ្មីមួយទៀតអាខ្សែតាន់កបសេរី brand Victor Victor ហើយដុំនេះដុំ spinning ដុំ spinning ខ្ញុំឲ្យមើលប្រអប់OK អបហើយនេះលេខគេនេះខ្ញុំអត់ចេះមើលអត់ដឹងថាស្អីគេទេអត់ចេះអានអត់ដឹងថាស្អីគេមើលអត់យល់ទម្ងន់វា223ក្រាមហើយ Mac Direct មានន័យថាខ្ញុំស្ទូចទាញបាន5គីឡូដុំហ្នឹងបាន5គីឡូហើយដុំនេះដុំ3000លេខ3000ទាំងអស់គ្នាដុំលេខ3000ហាស៊ីដាកបសេរីអានេះដងវាដងវាកបសេរី ភេងពិន ពេលមិនសិនសុតអូយអាហ្នឹងគេធ្វើមិនបានលឺអូយអែមស្រេបអែមស្រេបអញស្មានគេលួចម៉ូតូវិញ អំភៃមកឥឡូវយើង set up យើងខ្ញុំបើកដងឲ្យមើលម្ដងដងអាទូចដែមកលាវាមើលកលាកលាវាអស់ហើយនេះយកហើយសាដងនេះវា2ម៉ែត្រ4នោះទាំងអស់គ្នាចង់វារៀងវែងដាក់ដងពីរកណាត់កបសេរី brand 50ដាដូចគ្នា brand ជាមួយនឹងដុំកបសេរីកបសេរី គេបកថងឲ្យបាត់ បោះហើយបោះហើយកបសេរីលយណាលយអត់ ហឹម ទាំងអស់គ្នាខ្ញុំដាក់ហើយដាក់អាដងវានេះម៉ែឡើង smooth ទាំងអស់គ្នាឡើង smooth ឡើង smooth អូយអែមអែមអែមបោះថ្មីអែមតោះដាក់វាចូលនឹងនៅនេះ ជាដាក់ខ្សែ ជួយងនេះ ជាមួយបាត់ហើយជាមួយបាត់ហើយបាទ អូចុក អូយតែទូចវាបានបានយកអារម្មណ៍មួយនឹងចុយមរ៉ែហោពួកនេះ ចុកទៅ Grain. First and most importantly, flip your bail. Now take the end of your line and just tie a simple overhand knot. ចង់ពីចុំហើយចង់វាមកខ្សែនោះទៅ ហើយធ្វើមិនទៀត ងងនេះខ្ញុំមូមូឡើងហៀដុំនេះផ្លេចមើលខ្សែវាវែងពេល100ម៉ែត្រសោះដុំនេះចឹងមានដុំនេះដាក់បាន100ម៉ែត្រហ្នឹងទាំងអស់គ្នាដាក់បានតែប្រហែលម៉ែត្រហ្នឹងដុំនេះវារបៀបថាយើងគប់មកល្មមមកល្មមវាដល់100 100ម៉ែត្រតែពេលឲ្យមូឡើងហៀដុំមូឡើងហៀដុំអើយដល់កោតើទាំងអស់គ្នាសន្ទូចខ្ញុំឥឡូវគឺបានរៀបចំហើយហើយហើយយើងនៅតែសាកសបបកជាមួយនឹងសន្ទូចថ្មីរបស់យើងឯងតែវាជារឿង set មួយដែលថ្ងៃហ្នឹងគឺខ្ញុំរកនុយស្រស់អត់បានខ្ញុំជីកដើរអស់ហើយទៅដល់ហាងនោះក៏បិទហាងនោះអត់មានគេថាអស់របៀបថាអស់រដូវអត់សូវមាននុយស្រស់ទេទាំងអស់គ្នាអញ្ចឹងថ្ងៃហ្នឹងខ្ញុំលេងជាមួយនឹងនុយចំហួយឯងខ្ញុំអត់ដឹងថាវាស៊ីឬក៏អត់ទេដោយសារតែខ្ញុំទៅរកហើយគឺអត់មានអញ្ចឹងតោះទៅសាកបបកជាមួយនឹងសន្ទូចថ្មីដែលយើងទៅតែ order មកស្រស់ស្រស់ថ្មីថ្មីនេះស្រឡាញ់ត្រង់អាសលេងនេះអឺស្រឡាញ់ត្រង់អាសលេងคลิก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 អាពេលយើងតោះទៅសាកបបកជាមួយនឹងទូចថ្មីដែលយើងទៅ order មកបបកលើកទី1ជាមួយនឹងសន្ទូចពេលនាងថ្មីដែលទៅតែ order មកពីចិនម៉ៃក៏មួយថ្ងៃតាមធ្លាក់អានេះយើងមួយតឹងឬក៏បាច់តឹងទេ ឲ្យតឹងចៃ ឲ្យតឹងមកអូយអែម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 ខ្ញុំតស្ទាត់ជាមួយនឹង spinning ទេទាំងអស់គ្នាតែខ្ញុំស្រឡាញ់ spinning ជាង casting បបកលើកទី2ជាមួយនឹងសន្ទូចថ្មីដែលទៅនឹង order មកពីចិន ហា អត់ត start អត់ត start ចុយគប់លោឡើងឡើងឡើងលយដល់ពេលធ្លាក់ធ្លាក់នឹងគេនេះបែកឲ្យ ផែបាត់ហើយ បបកលើកទី3ជាមួយនឹងសន្ទូចថ្មីដែលទៅ order មកពីចិនអូយ ចុយមកទៅមុខហើយលើកលើកចុងឡើង អូយអាសន្ទូចវែងស្រួលបងប្អូនអាដងវែងនេះស្រួលស្រួលលើកសន្ទូចស្រួលអស់នុយបបកលើកទី4ជាមួយនឹងសន្ទូចថ្មីដែលទៅ order មកពីចិនអូយចេះគប់អីគេ start អីគេ start អីអឺខ្សែដូចជាពាក់មែននោះ ពាក់ចុង ហ៎ ពាក់ចុង នេះភេទមើលពាក់ខ្សែ យេ ថាទិញសន្ទូច spinning ទៅវាអត់តាក់ឥឡូវអស់វាតាក់ដុំឥឡូវមកមកជពាក់ខ្សែមើលវាជពាក់ទូចចឹងអឺអត់ចូលឡើយដោះមកចឹង វាស្នាអង្គុយដោះតែខ្សែហ្នឹងក៏បានដែរ បាច់យកឯងត្រៃយកហត់ម៉េះមើល ទុកធំហ្នឹងហើយទុកធំហ្នឹងហើយ ដៃគេខ្វះយ៉ា ឆៃ ផតបាត់ហើយដល់ទៀតដៃគេខ្វះគេបើកកលាក់គេគប់តោះគប់អា casting ជពាក់ដុំគប់អា spinning ជពាក់ខ្សែទាំងអស់គ្នា អើយ អញអត់យល់ទេអញគប់មិនតែចេញអញ្ចឹងហ៎បបកលើកទី5ជាមួយនឹងសន្ទូចថ្មី order មកពីចិនអូយអែមហ៎អែមហ៎អែមហ៎បបកលើកទី6ជាមួយនឹងសន្ទូចថ្មី order មកពីចិនអូយក្លុកងអែមហ៎ កុំស្រីលឺពេកត្រីផ្អើយ អើមែនទាំងអស់គ្នាមានអារម្មណ៍ថាខ្ញុំចូលចិត្តអាសន្ទូច spinning នេះហ៎ពេលដំបូងខ្ញុំអត់ទាន់បានប្រើវាមានអារម្មណ៍ថាខ្ញុំចូលចិត្តទេតែដល់ពេលខ្ញុំទិញវាមកហើយយកមកប្រើមានអារម្មណ៍ថាខ្ញុំចូលចិត្តអារបៀបពួក spinning នេះជាងអាអារបៀបថាដុំ casting spinning នេះស្រួលគប់ស្រួលអីជាងហើយវាណាមួយវារបៀបថាវាវាពិបាកនិយាយវាវាស្រួលវាទាំងអាសលេងវាអាទាំងអាលឺคลิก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 ទាំងអាពេលត្រីទាញអីមានអារម្មណ៍ថាវាវាព្រោះវាលឺវាលឺអែមវាលឺអែមនេះទាំងអស់នេះនៅ អាពេលខ្ញុំខ្ញុំមុនហ្នឹងខ្ញុំស្ទួយទៅនោះមុនមុនហ្នឹងខ្ញុំស្ទួយទៅនោះតែឥឡូវនៅក្រោយខ្នងខ្ញុំកន្លែងចិត្តខ្ញុំដាក់ម៉ូតូហ្នឹងមានមានកន្លែងស្ទួយមួយទៀតវាមកឲ្យខ្ញុំខ្ញុំទៅឲ្យមើលឃើញអែមអត់ឃើញអែមអត់កន្លែងហ្នឹងកន្លែងហ្នឹងបើបបកអីហ៎អូមានបើបើមានស្ដាយនេះខ្ញុំអត់មាននុយស្រស់បើមាននុយស្រស់វិញណាកប់យកហ្មងថ្ងៃនេះកប់យកហ្មងកន្លែងកន្លែងនេះកប់យកហ្មងអូយអែមអែមអែមនោះទាំងអស់គ្នាមើលខាងនោះអីឃើញអត់យើងកន្លែងហ្នឹងអែមយកហ្មងគឺប្លុកនេះសបោសបោកន្លែងបបកយកហ្មងប្លុកហ្នឹងជុំវិញខ្ញុំហ្នឹងណា ខ្ញុំដឹងថាត្រូវគប់មិនឲ្យវាស្រួលហើយ smooth ហើយ style ថ្មីរបស់ខ្ញុំទី1យើងទាញអានេះមកទី3យើងបើកគប់មកល្មមមកសាទឹករៀងរាក់ដែររៀងអូសយ៉ាអូសយ៉ាឃើញ smooth អត់ឃើញ smooth អត់ឃើញ smooth អត់ហេនេះឃើញមកហើយមកហើយមកនេះមកនេះមកនេះឃើញមកអត់ឃើញមកអត់បាទហាមគប់ពីរតោះទាំងអស់គ្នាឥឡូវយើងស្ទួយអត់បានត្រីទៀតអីអឺ ប៉ុន្តែខ្ញុំបានសន្ទូចថ្មី អត់អីទេសន្ទូចនេះខ្ញុំគិតថាខ្ញុំទិញត្រូវទាំងដងទាំងដុំមានអារម្មណ៍ថាខ្ញុំស្រឡាញ់ the best តម្លៃវាក៏មិនថ្លៃអីណាណាវាមកល្មមប្រើយល់នោះមកសម្រាប់អ្នកដែលគាត់អឺតំចាប់ផ្ដើមអែមខ្ញុំហ្មងនិយាយរួមទៅប៉ុន្តែគ្រាន់តែថាវាអត់បានត្រីមួយអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតលើកនេះខ្ញុំព្យាយាមរកនុយស្រស់ដែរតែអត់បាននុយស្រស់ទេអញ្ចឹងចាំវីដេអូក្រោយខ្ញុំគិតថាប្រឡងនេះបើលេងនុយស្រស់ដល់បានត្រីយកហ្មងអត់និយាយលេងទេណាប្រឡងនេះក្រោយមាត់ត្រីច្រើនណាស់ហើយហើយណាមួយវាបែបរបៀបជាស្រែអញ្ចឹងសបោត្រីសបោត្រីយកហ្មងអាចនឹងបានត្រីលើកក្រោយវីដេអូក្រោយយក50000ពី AI តោះអរគុណច្រើនចាំជួបគ្នានៅវីដេអូក្រោយទៀត bye. Follow.